សួស្តីអ្នកទាំងអស់គ្នាវត្តត្រឡប់ជួបគ្នាសាជាថ្មីម្ដងទៀតហើយជាមួយនឹងខ្ញុំបានមេហ៊ាន Technical បាទហើយនៅក្នុងមេរៀនថ្ងៃនេះផងដែរខ្ញុំមកលើកយកមកចំណុចមួយគឺធ្វើការបង្ហាញអ្នកទាំងអស់គ្នាគឺការបង្កើតតារាងនៅក្នុងកម្មវិធី Excel ចំណុចដែលខ្ញុំលើកយកមកបង្ហាញទាំងអស់គ្នានេះគឺមាន8ចំណុចបាទចំណុចទី1ការបង្កើតតារាងចំណុចទី2គឺការចម្លងយកទិន្នន័យទាំងអស់នៅក្នុងតារាងរបស់យើងគឺ copy paste នឹងបាទចំណុចទី3ការចម្លងយកទិន្នន័យក្នុងតារាងអក្សរឬលេខបាទ path value ចំណុចទី4ការចម្លងយកតែរូបមន្តចេញពីតារាងpath formula ចំណុចទី5ការចម្លងទិន្នន័យនៅកែប្រែពីជួរឈរទៅជួរដេកពីជួរដេកទៅជួរឈរវិញ path transport ចំណុចទី6ការចម្លងយកទិន្នន័យតែតម្រុកដែលបានកំណត់នៅក្នុង cell តារាង path formatting ចំណុចទី7ការចម្លងយកទិន្នន័យដែលក្នុងនោះនៅមានទំនាក់ទំនងគ្នាជាមួយនឹងតារាងទិន្នន័យដដែល path link ចំណុចទី8ការគណនាផលគុណនិងផលបូកដើម្បីកុំឲ្យខាតពេលវេលាយូរអ្នកទាំងអស់គ្នាកុំភ្លេចចូលជួយ Subscribe Channel YouTube របស់ខ្ញុំម្នាក់មួយផងបាទហើយបើសិនជាមានចង្វល់អីអាច Comment នៅខាងក្រោមវីដេអូនឹងបាទចូលទៅចំណុចទី1បាទការបង្កើតតារាងដើម្បីបង្កើតតារាងបានអ្នកទាំងអស់គ្នាវាមានភាពងាយស្រួលទេនៅក្នុងកម្មវិធី Excel របស់យើងខ្ញុំចូលមកកន្លែងនេះអ្នកទាំងអស់គ្នាកន្លែងនេះវាឲ្យឈ្មោះថា Bottom and Border បាទយើងចុចលើវាមកកន្លែង Border ហ្នឹងវាមានច្រើនដល់យើងរើសបាទវាមាន Bottom Border វាមាន Top Border វាមាន Left Border វាមាន Right Border និង No Border កន្លែងនេះ Bottom Borderនៅមានន័យថានៅពេលដែលយើងដាក់ទៅគឺវានឹងដាក់បន្ទាត់ខាងក្រោមមួយឲ្យយើងនៅខាងក្រោមនេះបាទខាងក្រោមហ្នឹងអ្នកទាំងអស់គ្នាហើយបើសិនជាកន្លែង top border មានន័យថាកាលណាយើង select យកកន្លែងហ្នឹងគឺវានឹងដាក់បន្ទាត់នៅខាងលើឲ្យយើងបាទហើយកន្លែង left border មានន័យថាបើសិនជាយើងជ្រើសរើសយកកន្លែងនេះគឺវានឹងដាក់បន្ទាត់ខាងឆ្វេងឲ្យយើងហើយកន្លែង right border នេះគឺវានឹងដាក់ខាងស្ដាំឲ្យយើងហើយកន្លែង no border មានន័យថាយើងដោះ border ទាំងអស់ហ្នឹងចេញបើឥឡូវឧទាហរណ៍ខ្ញុំធ្វើឲ្យអ្នកទាំងអស់គ្នាមើលដូចគ្នាបាទខ្ញុំ select ប៉ុណ្នេះអ្នកទាំងអស់គ្នាឥឡូវខ្ញុំចូលដាក់ bottom border ហើយចេញមកឃើញឃើញវាដាក់បន្ទាត់ខាងក្រៅឲ្យយើងមួយហ៎ឥឡូវខ្ញុំចង់ដាក់វាឲ្យជុំវិញតែខ្ញុំឧទាហរណ៍អ្នកទាំងអស់គ្នាមើលបន្ទាប់ពីដាក់ខាងក្រៅហើយខ្ញុំដាក់ខាងលើបាទឃើញហ៎ឃើញវាមាន2ហ៎ហើយបន្ទាប់ពីដាក់ខាងលើហើយខ្ញុំដាក់ខាងឆ្វេងនេះ left border បាទអញ្ចឹងវានៅសល់ខាងស្ដាំអញ្ចឹងខ្ញុំ select លើវាដូចគ្នាទៀតមកខ្ញុំចងកន្លែងដដែលខ្ញុំយកពាក្យថា right borderបាទអ្នកទាំងអស់គ្នាឃើញទេអញ្ចឹងវានឹងដាក់ចេញអ្វីដែលយើងបានកំណត់ដូចនៅក្នុងនឹងអញ្ចឹងអញ្ចឹងឥឡូវឧទាហរណ៍ខ្ញុំចង់ដោះឲ្យវិញខ្ញុំ select លើវាមក select លើ border ដែលយើងនេះនឹងមកប៉ណ្ណឹងមកយើងចូលកន្លែង border ហ្នឹងតើយើងយកពាក្យថា no border បាទ no border ហ្នឹងគឺវានឹងដោះឲ្យយើងវិញប៉ុន្តែបើសិនជាអ្នកទាំងអស់គ្នាចង់ select ម្ដងដែលបានទាំងអស់អញ្ចឹងអ្នកទាំងអស់គ្នាចូលមកកន្លែងនេះដូចគ្នាបាទហើយយើងយកពាក្យថានេះ all border បាទអ្នកទាំងអស់គ្នាគឺ all border ហ្នឹងគឺយើងមានយើងដាក់ទៅវាបានទាំងអស់ចា៎បាទអូខេអ្នកទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹងការបង្កើតតារាងខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាតែប៉ុណ្្នឹងទេបាទដើម្បីកុំឲ្យវីដេអូយើងវែងពេកអញ្ចឹងបើសិនមានចម្ងល់អីពាក់ព័ន្ធជាមួយនឹងការបង្កើតតារាងគឺអាច comment សួរនៅខាងក្រោមវីដេអូបានបាទអញ្ចឹងពាក់ព័ន្ធជាមួយនឹងការបង្កើតតារាងនេះផងដែរគឺមានវិធីសាស្ត្រផ្សេងផ្សេងនេះជាច្រើនទៀតឥឡូវខ្ញុំសូមបន្ថែមតិចទៀតពាក់ព័ន្ធជាមួយនឹង table របស់យើងបាទចូលមកកន្លែង border ដដែលអូខេនៅខាងក្រោមនេះទៀតវាដាក់draw border ហ្នឹងមានន័យថាយើងអាចគូស border យ៉ាងបានអូខេឥឡូវខ្ញុំយកពាក្យថា draw border ហ្នឹងហើយខ្ញុំធ្វើការគូសអូខេអ្នកទាំងអស់គ្នាឃើញទេឥឡូវខ្ញុំគូសអញ្ចឹងមកឃើញអត់អ្នកទាំងអស់គ្នាយើងអាចគូសអញ្ចឹងបានកន្លែង draw border ហ្នឹងអញ្ចឹងយើងអាចគូសអញ្ចឹងមកយើងអាចធ្វើអញ្ចឹងក៏បានដូចគ្នាបាទឥឡូវខ្ញុំគូសអញ្ចឹងហើយខ្ញុំ draw border grid បាទកន្លែងនេះ
draw border grid ហ្នឹងមានន័យថាយើងគូសទៅប៉ុន្តែវាចេញជា cell ចេះឲ្យយើងនេះប្រឡោះប្រឡោះចេះអាហ្នឹង draw border grid បាទហើយមួយទៀតអ្នកទាំងអស់គ្នាយើងចូលមកកន្លែងវាថា erase border erase border ហ្នឹងមានន័យថាកាលណាយើងចុចកន្លែងណាមួយវានឹងធ្វើការ erase ឲ្យយើងមានន័យធ្វើការលុប border ដែលយើងបានគូសហើយហ្នឹងបាទយើងចូលមកកន្លែងមួយទៀតបាទកន្លែងនេះគឺ line color ហ្នឹងមានន័យថាឥឡូវយើងចង់បានបន្ទាត់ហ្នឹងពណ៌អីឥឡូវយកពណ៌ក្រហមឥឡូវយើងដាក់លើវាមកគឺវានឹងចេញពណ៌ក្រហមឲ្យយើងអូខេឃើញអ្នកទាំងអស់គ្នាមើលឃើញនេះគឺវានឹងចេញពណ៌ក្រហមចាហើយនៅក្នុងហ្នឹងអ្នកទាំងអស់គ្នាក៏អាចចូលទៅនេះវាមាន line style ដូចខ្ញុំបានបញ្ជាក់មុនហ្នឹងមកអញ្ចឹង line style របស់យើងយើងចង់បានបន្ទាត់បែបម៉េចបាទនេះឥឡូវឧទាហរណ៍ខ្ញុំដាក់បន្ទាត់2ជាន់ណាឃើញទេអានេះគឺជាបន្ទាត់2ជាន់បាទចុះអ្នកទាំងអស់គ្នាបើសិនជាយើងចង់លេង style បន្ថែមទៀតនេះយើងចូលមកកន្លែង more border ហ្នឹងមកវាអាចឲ្យយើងលេង style បានច្រើនទៀតកាលណាយើងចូល more border ដូចវាចេញដូចតែអ្វីដែលយើងបានចូលហ្នឹងយើងពាក់ព័ន្ធជាមួយនឹង border ខ្ញុំសូមបង្ហាញអ្នកទាំងអស់គ្នាប៉ុណ្ណឹងបាទអញ្ចឹងបើសិនជាមានចម្ងល់ហើយអាច comment សួរបានបាទឥឡូវយើងចូលមកចំណុចទី2បាទការចម្លងទិន្នន័យទាំងអស់ copy paste ឬក៏ control c control v ហ្នឹងបាទអ្នកទាំងអស់គ្នាឥឡូវយើងធ្វើការ copy ទិន្នន័យមកឧទាហរណ៍អ្នកទាំងអស់គ្នាឧទាហរណ៍ខ្ញុំចង់ copy តារាងនេះខ្ញុំចង់ copy តារាងមកប៉ុណ្ណឹងហើយខ្ញុំយកមក paste នៅខាងនេះអញ្ចឹងខ្ញុំធ្វើការ copy មកយើងអាច select លើវាបែបនេះមកហើយយើងធ្វើការ right click លើវាយកពាក្យថា copy ឬក៏យើងក៏ចុច shortcut key នៅលើ keyboard របស់យើងឬក៏ចុច control ជាប់មកចុចកណ្ដាលអក្សរ c បាទអញ្ចឹង copy ដូចគ្នាបាទឥឡូវធ្វើការ copy មកហើយខ្ញុំសូម zoom វាទួយតិចដើម្បីតើអ្នកទាំងអស់គ្នាមើលបាទហើយខ្ញុំ control អក្សរ V ឬក៏យើងចុច mouse ស្ដាំយកពាក្យថា paste នេះ paste ហ្នឹងគឺ paste all មានន័យថាយើងស្មើនឹង control អក្សរ V បាទអញ្ចឹងកាលណាយើង paste អញ្ចឹងមកអ្នកទាំងអស់គ្នាឃើញហើយវានឹង load បែបនេះឲ្យយើងបាទកាលណាវា load បែបនេះឥឡូវកន្លែងនេះយើងឃើញដាច់នេះបាទដូចថា cell របស់យើងហ្នឹងវាយ៉ាងទួយទួយអញ្ចឹងដូចដើម្បីឲ្យវាកុំឲ្យចេញដាច់អញ្ចឹងអ្នកទាំងអស់គ្នាគាត់ដាក់ mouse របស់យើងឲ្យចេញសញ្ញាព្រួញបែបនេះមកសញ្ញាព្រួញ2ហ្នឹងមកយើង double clickកណ្ដាប double click ទៅវានឹង load បែបនេះឲ្យយើងហើយបាទឥឡូវយើង double click ចឹងមកចឹងមកអ្នកទាំងអស់គ្នាវានឹងស្អាតឲ្យយើងឥឡូវយើងចូលដល់ចំណុចទី3ការចម្លងយកតែទិន្នន័យក្នុងតារាងអក្សរឬលេខ path value ចំណុចទី3នេះអ្នកទាំងអស់គ្នាខ្ញុំសូមបញ្ជាក់បាទគឺយើង copy យកតែទិន្នន័យនៅក្នុងតារាងទេគឺយើងអត់ copy យកតារាងអត់ copy យកការ format cell ទេបាទការ copy យកតែទិន្នន័យក្នុងតារាងនេះគេឲ្យឈ្មោះថា path value បាទអញ្ចឹងយើងធ្វើការ copy បានដូចគ្នាយើងអាច control អក្សរ c ដូចគ្នាប៉ុន្តែនៅពេលដែលយើង paste យើងមិនអាច control អក្សរ v ទេកាលណាយើង control អក្សរ v គឺវា copy ទិន្នន័យទាំងអស់ទាំង format cell ទាំងអីគឺមកទាំងអស់ឲ្យយើងតែម្ដងបាទយើងចង់ copy យកប៉ុណ្ណឹងខ្ញុំចង់ copy តារាងរបស់យើងចាប់ពីត្រឹមចំនួននេះរហូតដល់ទឹកប្រាក់សរុបបាទអញ្ចឹងយើងអាច copy បានយើងចុច right click លើវាយកពាក្យថា copy ហើយបន្ទាប់មកទៀតខ្ញុំចង់ paste នៅកន្លែងនេះខ្ញុំ right click លើវាខ្ញុំយកពាក្យនេះកន្លែងនេះអ្នកទាំងអស់គ្នា path value បាទកន្លែងនេះអ្នកទាំងអស់គ្នាអាចមើលបាន path value ហ្នឹងអាចចុចលើវាមកគឺវា copy ចម្លងយកទៅទិន្នន័យរបស់យើងឲ្យមកតែឃើញទេអ្នកទាំងអស់គ្នាចឹងតារាងអីអីទាំងអស់ហ្នឹងគឺវាអត់យកមកទេគឺវាយកតែទិន្នន័យជាលេខឬក៏ជាអក្សរទេអញ្ចឹងពាក់ព័ន្ធជាមួយនឹងកន្លែងនេះគឺវាអត់ copy មកដែរដោយសារអីដោយសារទិន្នន័យវាជារូបមន្តប៉ុន្តែយើងមកដាក់នៅនេះវាមិនមែនជារូបមន្តទេណាអ្នកទាំងអស់គ្នាគឺវាជាទិន្នន័យធម្មតាមានតែវាជា value អញ្ចឹងចំណុចទី3នេះគឺមានតែប៉ុណ្្នឹងទេបាទបើសិនអ្នកទាំងអស់គ្នាឆ្ងល់អាចមើលបន្ថែមទៀតពាក់ព័ន្ធជាមួយនឹងវីដេអូរបស់ខ្ញុំបាទអញ្ចឹងឥឡូវខ្ញុំចូលដល់ចំណុចមួយទៀតបាទពាក់ព័ន្ធជាមួយនឹងចំណុចទី4ការចម្លងយកតែរូបមន្តចេញពីតារាបាទអញ្ចឹងកន្លែងនេះខុសពីកន្លែងមិញបន្តិចបាទត្រង់ថាកន្លែងមិញវា copy យកទៅទិន្នន័យប៉ុន្តែកន្លែងនេះគឺវា copy យកតែរូបមន្តបាទមានន័យថាកន្លែងណាដែលមានរូបមន្តវានឹង copy យកឧទាហរណ៍កន្លែងនេះបាទអ្នកទាំងអស់គ្នានេះចំណុចនេះគឺជារូបមន្តអ្នកទាំងអស់គ្នាអាចឃើញខ្ញុំ copy មក right click លើវាយកពាក្យថា copy ហើយបន្តមកទៀតខ្ញុំ paste នៅកន្លែងនេះបាទខ្ញុំ right click លើវាយកពាក្យថានេះ formula បាទ paste formula ហ្នឹងអ្នកទាំងអស់គ្នាអាចមើលបានផាស formula គឺមួយនេះបាទអញ្ចឹងខ្ញុំចុចលើវាមកវានឹងចេញបែបនេះឲ្យយើងឃើញដូចគ្នាបាទអញ្ច
ចឹងកាលណាវាចេញម៉ែបនេះឥឡូវឧទាហរណ៍ខ្ញុំដាក់យក center មានន័យថាវាចាប់យកនេះវារូបមន្តរបស់យើងគឺវាកណនីពី cell នេះនេះ cell 2នេះបញ្ចូលគ្នាហើយកន្លែងនេះក៏ដូចគ្នាអញ្ចឹងវានឹងធ្វើការកណនី cell 2នឹងដូចគ្នាបាទឥឡូវឧទាហរណ៍ខ្ញុំបញ្ចូលលេខកន្លែងនេះណាប៉ុន្តែមុននឹងមិនគឺវាអត់មានរូបមន្តទេបាទចូលឧទាហរណ៍កន្លែងនេះខ្ញុំបញ្ចូលលេខ5កន្លែងនេះបញ្ចូលលេខ5ដែរអញ្ចឹងវានឹងគុណបាទ5គុណនឹង5គឺ25ដោយសារតែរូបមន្តកន្លែងនេះរបស់យើងគឺគុណបាទអញ្ចឹងខ្ញុំសូមចូលចំណុចមួយទៀតចំណុចទី5បាទចំណុចទី5ការចម្លងទរណីហើយកែប្រែពីជួរឆទៅជាជួរដេកនិងពីជួរដេកទៅជួរឆវិញ Pass Transport ខ្ញុំចង់ copy តែប្រព័ន្ធនេះទេខ្ញុំមិនចង់ឧទោយច្រើនទេបាទឥឡូវ sell ប្រព័ន្ធនេះអ្នកទាំងអស់គ្នានៅពេលដែលខ្ញុំ copy វានឹង sell ឈ្មោះអ្នកលក់នឹងប្រភេទតំណែងនេះវានឹងខ្លាយទៅជាឈួរដេកហើយឈ្មោះនេះវានឹងខ្លាយទៅជាឈួរឈើវិញបាទអូខេឥឡូវដើម្បីកុំឲ្យខាតពេលវេលាយូរយើងទៅមើលទាំងអស់គ្នាខ្ញុំធ្វើការ right click ខ្ញុំយកវាថា copy ហើយបន្តមកទៀតខ្ញុំដាក់ចូលកន្លែងនេះខ្ញុំផាសលើវាខ្ញុំយកវាថា right click នេះខ្ញុំយកវាថា transport នេះបាទ transport ហ្នឹងខ្ញុំចុចលើវាមកវានឹងចេញបែបនេះឲ្យយើងចំណុចទី6បាទការចម្លងយកតែទម្រង់ដែលបានកំណត់នៅក្នុង cell និងតារាងPass formatting អញ្ចឹងអ្នកទាំងអស់គ្នាកន្លែងនេះអ្នកទាំងអស់គ្នានឹងអាចដឹងមកចំណុចទៀតពាក់ព័ន្ធជាមួយនឹងការ copy និង paste ហើយបើសិនអ្នកទាំងអស់គ្នាធ្លាប់ដឹងពីមុនមកគ្រាន់តែ copy paste ធម្មតាទេប៉ុន្តែកន្លែងនេះវាអាចធ្វើឲ្យអ្នកទាំងអស់គ្នាធ្វើការងារបានច្រើនពាក់ព័ន្ធជាមួយនឹង copy paste ហ្នឹងបាទអញ្ចឹងឥឡូវឧទាហរណ៍ខ្ញុំ copy នេះយកទម្រង់ format ប្រហែលនេះអញ្ចឹងខ្ញុំ copy យកទៅទម្រង់ format របស់វាទេមានន័យថាទម្រង់ format នៅក្នុងតារាងហ្នឹងអញ្ចឹងតរណីឬក៏អីផ្សេងផ្សេងគឺខ្ញុំអត់យកទេអញ្ចឹងខ្ញុំធ្វើការ copy មក right click លើវាខ្ញុំយកវាថា copyបន្តមកទៀតខ្ញុំចូលមកកន្លែងនេះខ្ញុំ right click លើវាខ្ញុំយកពាក្យថានេះ formatting វាមានចេញជាតារាងវាមានចេញជាអីឲ្យយើងដូចគ្នាមានថា format ដែលយើងបានកំណត់នៅ cell ដើមហ្នឹងណាអូខេបន្តពីអញ្ចឹងមកឧទាហរណ៍អ្នកទាំងអស់គ្នាកន្លែងនេះគឺវាអត់មានចេញអី format ឲ្យយើងដោយសារកន្លែងនេះអ្នកទាំងអស់គ្នាអាចឃើញហើយគឺអត់មាន format អីទេគឺឈ្មោះធម្មតាប៉ុន្តែជួរទី2នេះគឺមាន format របស់យើងមានពណ៌មានអីចឹងទៅឧទាហរណ៍ឥឡូវខ្ញុំវាយចូលមកកន្លែងនេះឈ្មោះអូខេអត់មានអីទេហើយកន្លែងនេះវិញពេលដែលយើងបញ្ចូលទៅវានឹង copy ចម្លង format របស់យើងនេះណា format នេះខាងលើនេះគឺវាពណ៌យ៉ាងដូចគ្នាប៉ុន្តែកន្លែងនេះគឺវា format ហ្នឹងមកដូចគ្នាបាទអញ្ចឹងអ្នកទាំងអស់គ្នាអាចតន់ហ្នឹងក៏ពាក់ព័ន្ធមួយចំណុចហ្នឹងបាទចំណុចទី7នេះបាទអ្នកទាំងអស់គ្នាការចម្លងតរណីដែលតរណីនោះនៅមានទំនាក់ទំនងជាមួយនឹងតារាងដដែល pass link អញ្ចឹងកន្លែងនេះមានន័យថាវាធ្វើការ copy ជា link បាទឧទាហរណ៍ថាខ្ញុំ select នេះ select ប្រព័ន្ធហ្នឹងខ្ញុំ copy យកតែម្ដងរូបមន្តនេះទេដើម្បីស្រួលអនុវត្តឲ្យអ្នកទាំងអស់គ្នាយល់បាទខ្ញុំ right click វារូបពាក្យថា copyបន្តមកទៀតខ្ញុំយកមកផាសនៅកន្លែងនេះបាទអ្នកទាំងអស់គ្នាខ្ញុំយកពាក្យថានេះ pass link បាទកាលណាយើង pass link ចឹងទៅគឺវានឹងចេញ map នេះឲ្យយើងហើយបាទប៉ុន្តែនៅក្នុងនេះដូចសារមិញខ្ញុំកំណត់យកទម្រង់ format កន្លែងនេះចឹងខ្ញុំសុំដូរកន្លែង format នេះដាក់ទៀតជាពណ៌ខ្មៅធម្មតាវិញអូខេអ្នកទាំងអស់គ្នាឥឡូវឧទាហរណ៍ខ្ញុំបដូរលេខចំនួនទៅនេះចឹងកាលណាខ្ញុំបដូរលេខនេះអានេះគឺវាបដូរដែរដូចសារអីដូចសារវាcopy link ពីនេះមកពីនេះវាអាចំណុច2នេះគឺវា link គ្នាបាទអាចំណុចនេះកន្លែងនេះនិងកន្លែងនេះគឺវាធ្វើការ link គ្នាអញ្ចឹងកន្លែងនេះចេញតរណីអីកន្លែងនេះគឺចេញអញ្ចឹងដូចគ្នាកន្លែងនេះចេញអីកន្លែងនេះចេញអញ្ចឹងដូចគ្នាឥឡូវឧទាហរណ៍អ្នកទាំងអស់គ្នាបានមើលបាទខ្ញុំដូរចំនួនកន្លែងនេះក៏ថាខ្ញុំដូរចំនួនទាំងអស់នេះគឺកន្លែងនេះគូប្រែប្រួលដូចស្អីដូចស្អីខ្ញុំប្រើរូបមន្តដើម្បីកណនីចំណុច2នេះចូលក្នុងតារាងមួយនេះបាទអញ្ចឹងធ្វើការដូរមកឧទាហរណ៍ខ្ញុំដូរកន្លែងនេះដាក់ទៅជា7អីចឹងទៅឥឡូវធ្វើការចុចមកវានឹងធ្វើការដោឃើញណាទាំងអស់គ្នាអូថខ្ញុំដាក់6វិញអូខេកន្លែងខ្ញុំដាក់1អូខេអ្នកទាំងអស់គ្នាឃើញទេអញ្ចឹងវានឹងធ្វើការបដូរឲ្យយើងវាធ្វើការ link គ្នាជាមួយនឹង cell ទាំងពីរហ្នឹងបាទគឺវាធ្វើការ link គ្នាបាទ
អញ្ចឹងដើម្បីកុំឲ្យអ្នកទាំងអស់គ្នារងចាំយូរទៀតខ្ញុំនឹងបញ្ចប់ចំណុចហ្នឹងហើយនឹងចូលទៅចំណុចមួយទៀតពាក់ព័ន្ធជាមួយនឹងកម្មវិធី Excel ដែលខ្ញុំលើកយកមកក្នុងវីដេអូថ្ងៃនេះបាទអញ្ចឹងចំណុចចុងក្រោយគឺជាការគណនាផលគុណនិងផលបូកបាទផលគុណនិងផលបូកហ្នឹងគឺយើងគណនាយ៉ាងម៉េចអ្នកទាំងអស់គ្នាបាទអញ្ចឹងឥឡូវចូលទៅតាមដានទាំងអស់គ្នាផលគុណនិងផលបូកហ្នឹងគឺយើងធ្វើការឧទាហរណ៍ទៅអ្នកទាំងអស់គ្នាចំណុចនេះនេះចំណុចនេះគឺខ្ញុំធ្វើការគុណដើម្បីរកចំនួនទឹកប្រាក់សរុបលក់ទំនិញប្រចាំថ្ងៃមួយថ្ងៃមួយថ្ងៃណាអូខេអញ្ចឹងមានន័យថាយើងយកតម្លៃរាយនេះគុណនឹងចំនួនមានន័យថាតម្លៃរាយយើងលក់បានម្ដងគឺចំនួន2500ភេសជ្ជៈរបស់យើងឧទាហរណ៍មួយកំប៉ុងចោះស្រាបៀរមួយកំប៉ុង2500អញ្ចឹងគុណនឹង6មកវានឹងឃើញតម្លៃសរុបនៃទឹកប្រាក់ដែលយើងលក់បានហើយបាទអូខេឥឡូវដើម្បីកុំឲ្យខាតពេលវេលាយើងធ្វើការគណនាផលគុណឲ្យអ្នកទាំងអស់គ្នាបានឃើញតែម្ដងអញ្ចឹងយើងដើម្បីគណនាបានអ្នកទាំងអស់គ្នាត្រូវចាំថាមុននឹងយើងគណនាយើងត្រូវប្រើសញ្ញាស្មើដើម្បីធ្វើការគណនាបន្តមកទៀតយើងសម្លេចយកចំនួននេះចំនួនតម្លៃរាយរបស់យើងនឹងសម្លេចលើវាមកហើយចុចសញ្ញាផ្កាយនឹងមកដើម្បីអាហ្នឹងគឺគុណហើយហើយយើងចុចលើចំនួនរបស់យើងមែនថាយើងយក cell នេះគុណជាមួយ cell នេះបាទយើងចុចចឹងមកហើយបន្តមកទៀតយើងធ្វើការ enter អញ្ចឹងវានឹងលូតឲ្យយើងនៅពេលដែលយើង enter វានឹងសរុបគុណឲ្យយើងមានន័យថាចំនួនដែលយើងលក់បានស្រាបៀ6កំប៉ុងអញ្ចឹងវាស្មើនឹង 15,000 បាទអូខេហើយរួមមូលក្រោមនេះយើងមិនបាច់ធ្វើការគណនាទៀតទេអ្នកទាំងអស់គ្នាគ្រាន់តែយើងគណនាតែមួយមកដើម្បីមានន័យថាតម្រង់ដូចគ្នាអញ្ចឹងយើងធ្វើការចម្លងទិន្នន័យនេះយកតែម្ដងបាទដល់យើងគ្រាន់តែយើងយកម៉ៅរបស់យើងដាក់ឲ្យចំកែងនេះកែងអាកែង cell ហ្នឹងឲ្យចេញសញ្ញាបូកពណ៌ខ្មៅអញ្ចឹងមកយើងធ្វើការចាប់អស់វាចេះអមមកវានឹងធ្វើការកណនីឲ្យយើងតែម្ដងបាទអញ្ចឹងវាមានលក្ខណៈងាយស្រួលបែបហ្នឹងជាមួយនឹងកម្មវិធី Excel របស់យើងបាទឥឡូវយើងចប់ការកណនីផលគុណយើងចូលមកកណនីផលបូកបាទកណនីផលបូកនេះមានន័យថានេះក្នុងនេះគេឲ្យយើងរកសរុបចំនួនទឹកប្រាក់ដែលយើងលក់ភេសជ្ជៈបានអញ្ចឹងមានន័យថាយើងយកតចំនួនប៉ុណ្ណេះឯងបាទចឹងដើម្បីយកចំនួនសរុបនឹងបានយើងមិនមែនគុណអាពីនេះចូលគ្នាទេគឺយើងគុណចំនួនប្រាក់ទឹកប្រាក់សរុបពីរលើកនេះសម្រាប់ការលក់ភេសជ្ជៈហ្នឹងគឺយើងគុណធ្វើការបូកបញ្ចូលគ្នាបាទដើម្បីបូកបានអ្នកទាំងអស់គ្នាយើងចូលដូចគ្នាចឹងមកយើងប្រើសញ្ញាស្មើហើយយើងប្រើរូបមន្ត3បាទ S U M ហ្នឹងហើយយើង double click លើវាក៏បានឬក៏យើងចុច tab ក៏បានបាទចឹងមកអញ្ចឹងវាដាក់ថានេះកន្លែងនេះគឺជាsample ឲ្យយើងមើលវាដាក់ number 1គឺយើង select មកយើងអាច select ចេះយើងប្រើសញ្ញាកបៀសក៏បានឬក៏យើងចុចចេះមួយទៀតអញ្ចឹងក៏បានក៏វាធ្វើការកណនាឲ្យដែរអូខេមួយទៀតយើងមិនបាច់ធ្វើអញ្ចឹងទេយើងគ្រាន់តែ select អញ្ចឹងមកហើយយើង select លើវាយកចេះតែម្ដងក៏បានដែរបាទ select ចេះតែចូលគ្នាអញ្ចឹងក៏វាធ្វើការកណនាឲ្យដែរឥឡូវម្ដងទៀតអ្នកទាំងអស់គ្នាយើងចុចសញ្ញាស្មើដើម្បីបូកទិន្នន័យនឹងបញ្ចូលគ្នាស្មើ3បាទអញ្ចឹងមកនេះហើយក្នុងនេះគេដាក់ថាសរុបចំនួនទឹកប្រាក់ភេសជ្ជៈអញ្ចឹងយើងសរុបតើចំនួនទឹកប្រាក់ដែលយើងលក់បានពីភេសជ្ជៈទេបាទផ្លែឈើគឺយើងអត់យកទេអញ្ចឹងយើងសរុបទឹកប្រាក់ភេសជ្ជៈយើងឃើញអ្នកទាំងអស់គ្នានេះគឺ2 cell នេះមានន័យថា 15,000 និង 18,000 យើងសម្លេចវាចូលគ្នាអញ្ចឹងមកហើយធ្វើការបិទបងចូលធ្វើការ enter អញ្ចឹងវានឹងធ្វើការបូកចំនួនទឹកប្រាក់ឲ្យយើងហើយបាទអញ្ចឹងមួយទៀតកន្លែងនេះគឺគេធ្វើការបូកដូចគ្នាគេប្រើរូបមន្ត3ដូចគ្នាក៏ប៉ុន្តែគឺគេរកចំនួនផ្លែឈើមានន័យថាចំនួនសរុបទឹកប្រាក់ផ្លែឈើមានន័យថាយើងសរុបទឹកប្រាក់ដែលយើងលក់បានពីផ្លែឈើហ្នឹងគឺយើងសរុបនៅក្នុង cell នេះបាទអញ្ចឹងចុចសញ្ញាស្មើយើងប្រើរូបមន្ត3ដូចគ្នា
បន្តមកទៀតនេះចំនួនទឹកប្រាក់ដែលយើងលក់បានវាផ្លែឈើចំនួនទឹកប្រាក់សរុបរបស់វាគឺនៅកន្លែងនេះអញ្ចឹងយើងស្លាយលើវា2សែលឡើងមកធ្វើការបិទរង្វង់កញ្ចក់យើងធ្វើការ enter បាទហើយមួយទៀតខាងក្រោមនេះខាងក្រោមនេះគឺសរុបទឹកប្រាក់ទាំងអស់មានន័យថាទឹកសរុបទឹកប្រាក់ដែលយើងលក់បានទាំងផ្លែឈើទាំងភេសជ្ជៈអញ្ចឹងយើងសរុបចូលគ្នាយើងប្រើរូបមន្ត3ដូចគ្នាបាទស្មើ3យើងធ្វើការស្លេចលើវាមកបាទអញ្ចឹងមានន័យថាយើងស្លេចអាពីរនេះទាំងភេសជ្ជៈទាំងផ្លែឈើទាំងចូលគ្នាស្លេចអញ្ចឹងមកធ្វើការបិទវងកញ្ចក់ enter អញ្ចឹងវានឹងស្មើចំនួនទឹកប្រាក់សរុបដែលយើងលក់បានទាំងអស់ទាំងផ្លែឈើទាំងភេសជ្ជៈបាទអូខេអ្នកទាំងអស់គ្នានៅក្នុងវីដេអូរបស់ខ្ញុំថ្ងៃនេះគឺមានតែប៉ុណ្្នឹងទេហើយបើអ្នកទាំងអស់គ្នាមានចំណល់អីអាចខមមិនសួរខ្ញុំនៅក្នុងវីដេអូនឹងបានបាទហើយបើសិនជាខ្ញុំធ្វើការអត្ថាធិប្បាយឬក៏ធ្វើការបញ្ជូលខ្វះទាស់នៅចន្លោះត្រង់ណាមួយក៏សូមខន្តីអភ័យទោសផងដែរបាទអញ្ចឹងទីចុងក្រោយមានអីទេមានតែប៉ុណ្្នឹងទេហើយកុំភ្លេចជួយចុច Subscribe និង Like និង Share Channel YouTube ខ្ញុំផងបាទដើម្បីទទួលបាននូវវីដេអូថ្មីថ្មីបាទកុំភ្លេចចុចសញ្ញាកណ្ដាលផងបាទទីចុងក្រោយខ្ញុំបាទមេហ៊ានតិចនិកលក៏សូមអរគុណសូមគោរពលាបាទជួបគ្នាវីដេអូក្រោយទៀត